đại mà đúc nâng tê bà ta tương lai tên cổ rốt bồ chi sọc sọc ca hay chân tế cô ở rất tình đi hôm cha là bàn phải cùng cho bộ quân bà tình ác trầy tăng ngọt bà ống cài cho bàn tình đi cài cho bàn tình đi cài cho bàn tình đi Man cho sang khanh cha ta đê nê nê mê mê hăng nê mê ka ra nô phía vê nê hôn tva sa phê Ya phê vê nê san tô a sê sa tô hình dô san nê san nông vê ra bô tê mô lê mê răng Vì chạy vô xàm bồ tế mẹ kênh chạy năn tự nhiên nô lô con Tăng bà nà má mê bồ tiên bà xàm bồ tông ai nà Trong cuồng châm ra nâu bà nà chanh Thì riêng trong tiên xế nà đò chẳng hai trong trà đơn nâu xàm mà xàm bồ tiên mẹ Thì bọn Phật khá miên pra ông pra sa chàng sàn tva lộc nhóm pra kha rô na sôn krap tvai bong kôn nâu pra sa ma sa mpun Đôi cổ rôn dê cha pun thi ha a tay ta cha dê cha pun thi ha a na kè tăng Cha dê pun thi ha a hàng văn thi ha mi sa Chia prapon nè biến cân lông tờ hai cái đấy prasam mà sam pon tiếng lai ông ai nàng Ra khnong cao càng mong cái đấy prasam mà sam pon Đường bàn tra chia prapon khnong thoát ta cam nê cái đấy khnong prakarona xuống krap thoái bong con nâu prasam ma sam pon tiếng lai Tiếng rầy nhớ bà tơ chà nê nàng mò khá bà vệ sai nhớ chú chà mẹng cô thơm mô a dàng sân tế cà rồng Mẹ cao tăng bà nà má mẹ thơ mẹng bà rơi dơ thôi nà đó bà sá Màu khăn ông cao kháng mộng kỳ đầy bà thơ tiếng lai ai nàng Rô bò bà sám ma sám bồn trông bà đê sá thàn tông khăn ông ca sọp tới ngày nì kỳ đầy kỳ nhóm bà kà rô na xôn kỳ ra tố ái bằng cơm nông Nô cổ cao tiếng buông sang khô vì sô thông Và ra tiếng cái này do sân tên tây do xa Phép mà la phá hãy nô cú nê hê nên A na sa vô tăng pa na ma Mê sang kèng prea rê dơ sang ai na Đa bò rì son vi sai chia tia kê nai Dơ bộ cơ đa pra sa miên ân trìm Miên mân tàl cư rìa kia tì kê lê Tiếng quân bật sa bong hào chia pra sang Đol hai nâu kê rì dà sông rành Đôi côn tiếng lai đôi tràn chia pra sang Sao vẹt thua mên miên cứ tha chia bà khay nà Sọp khá nhóm bà kà rô nà xôn krap thoái bóng cốm nâu bà rê dà xong Cô rôm dê chạc sang khi hà á tây ta chạy dê chạc sang khi hà á nà kè ta bán cho bán nà Chạy dê sang khi hà á hăng văn Mẹ xa phép tiêu bà sông tương lai ai nà Đại chia bà sông bàn xâm rãnh mẹ Đồng phòng con lông tự hơi kỳ đầy bà sông Chia bà sông bàn xâm rãnh mẹ Đồng phòng con lông cao kháng mộng kỳ đầy bà sông tương lai ai nà Đại chia bà sông Xâm rạch mẹ đồng phòng khăn ông ca chìa ba chô bọn nì Kỳ đầy khá nhóm bà kà rô nà xôn krap thoái bọn cơm nâu bà sông tiếng lai nụ
ទាំងពួងប្រពុតជាទីពឹងជាពំនឹងសំសានតាព្រះអង្គការប្រាថ្នាធ្វើកសាងអកលយូររាប់ដោយកត់កម្មបច្ចរិនកនេះហើយកិនគូបានត្រង់ លោកកំតានធ្វើកម្មជាកំរសនិកត្រពំបានតោកយ៉ាលំបាប្រានប្រប្រយោជន៍ដល់សំសានខ្ញុំសូមបង្គំត្បានព្រះបុណ្យករណាសន្តិជាទីពឹងសំកាសន្តែងតែស្លាមបងប្រចាំដងកម្មជាគោលឲ្យវើវល់អន្តក្នុងភពតូចនិងភពធំ ជាម្ចាស់ល្អសាទសពខំព្រះបន្តសាសសំចិត្តខ្ញុំសូមនមស្ការនៅធរប្រប័យបិណ្ឌវេសសិននៅឯណាកាន់បងគឺបានដែរកិលេសហើយព្រះសង្ឃអង្សាវៈមានសង្រះសត្យត្រង់ក៏ដោយគុណសិលត្រង់គឺសម្មាទិបញ្ញា ແລະແມ່ນក្នុងອາຕະມາຈະປັນຍາແກຕາຈັນຕະກາຈະກໍສາລຂ້ອຍສົມຍະບົງກໍຈະປັນປະຕະສະພະຈະແມງກໍດາສາມສານຂ້ອຍສົມຖວາຍບົງກົມຊົວປະບຣັມແມ່ຈະໄດ້ປ້ອມແຕງປະສາໄລຣະກະທຽນ ดังมหาปฏิปรังได้กวนังได้ลมอ่อนลมเอาจันบริสันแล้วก็บังอันเจียลีนังแปรปฏิเทโรดำนังองได้แต่นกรมตีท่านเนียโนแตงองได้ได้เจียในประสาควรได้แต่แต่รมลอรมดาตงไฟอันตรายสมหายขยมบานเศร้าเคลียดจะต้องฟัง ទាំងឡាយសន្ត្រូវទៅចិនឆ្ងាយសូមតានព្រះអរិយមេត្រីថ្លៃវិសិនសូមបានឃើញធពិនសំដោយចិនប្រាថ្នាហងខ្ញុំសូមអ្នកមាសការលោកថាតាអសេរសីបង្គំគុណទាំងបីឈ្មោះលោកត្រៃលោកកាំ ឲ្យបានដល់យើងខ្ញុំណាពេញពសមធារាដូចលសាធំទូលាយសូមឲ្យកំចាន់បងអភិមង្គតទាំងឡាយឲ្យជាងដែលតរហើយកំបីមានដោយកំដងដល់ភាពបញ្ញាលាជាប្រធានកងបញ្ញារស័យមានសូមបានសានក៏មានមួយដោយគុណ ព្រះរតនាប្រសើរពងសូមអានិសង្ឃនោដាដតានិព្វានហងសូមអនុមោទនីនៅកិច្ចនមស្ការថ្វាយគុំចំពោះគាត់រតនត្រ័យដោយសេចក្តីគោរពជ្រះថ្លានឹងឲ្យបានបញ្ចប់ក៏រតនានិគុំចាស់ដើម្បីបានប្រទានទៅពធធម្មទេសនា នមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទរតនតយស្សវតេមិទោប្រមកុំខ្ញុំប្រកាសនាសូមនមស្ការនៅប្រជុំ3នៅព្រះត្រៃរតកុំមានប្រពុតរតនមោប្រធម្មរតនមោប្រសង្ឃរតនមោដោយសក្តិគោរពជ្រះថ្លាយ៉ាងក្រឡេមុននៅលើកណាសូមនមស្ការនៅព្រះអង្គរោធម្មាលង្ការមនីចន្ទសជនដែលជាប្រគ្រូឆាអធិការនៅព្រះប្រសាទស្រកណ្ដាខ្ចា នៅលើកណាក៏សូមនមស្ការនៅព្រះគ្រូសុតឆ្វេងសុតស្ដាំនិងភិក្ខុគ្រប់គ្រប់អង្គនិងព្រះករណៈក៏ម្ចាស់គ្រប់គ្រប់អង្គគណៈក៏មានអ្វីចម្ដាននិងក៏សូមលើកនៅរឿងសក្តិព្យាយាមការក្រេបព្រះសម្មាសម្ពុទ្ធក៏នៅវត្តចិត្តវន្តព្រះអង្គបានលើកជាដកមកសម្ដែងដើម្បីទូលមានដល់ភិក្ខុដែលចង់លបង់
ដែលបានជាយាមក្នុងការបដិបត្តិធម៌ដើម្បីវិខុណនោះយ៉ាងពីប្រយោជន៍នៃការព្យាយាមព្រះអង្គមានតំណថាបណ្ឌិតដែលបណ្ឌិតសាស្ត្រជនដែលអ្នកឆ្លាតក្នុងអបាយពុំគួរធិនត្រឹមចំពោះសក្តិព្យាយាមឡើយឧទាហរណ៍កាលែព្រះអង្គលើបងរេសម្បត្តិចេញបោះហើយត្រាស់ដឹងសច្ចធម៌ កាលែព្រះអង្គលិចទូកនៅកណ្ដាលសមុទ្រទោះត្រូវទឹករលកបោកបោករស់សត្វអណ្ដែតត្រង់សែននៅក្នុងមហាសមុទ្រដ៏ធំល្វឹងល្វើយអត់ក៏ត្រីព្រះអង្គនៅតែខំព្យាយាមហែលទឹកអណ្ដែតរហូតដល់លឹងច្រាំងបានក្រោយមកពិខុដែលចង់លះបង់សក្តិព្យាយាមនោះក៏បាន ខ្លាចជាព្រះអរហន្តចំណែកឯព្រះចនិកៈគឺអង្គតថាគតគណៈក៏មានអ្វីចឹងនឹងមានតែប្រមាណប៉ុណ្ណឹងសូមអនុមោទនានិមោទសៈភេកវេតោអរហតោសម្មាសម្ពុទ្ធសៈនិមោទសៈភេកវេតោអរហតោសម្មាសម្ពុទ្ធសៈ នមថរតនៈទិយសៈវន្ទាមិទូព្រះបង្គំខ្ញុំបិការណាសូមនមស្ការចំពោះប្រជុំបីនៃប្រត្រៃរតគឺមានព្រះពុទ្ធរតនៈមួយប្រធមរតនៈមួយព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពជ្រះថ្លាយ៉ាងខ្លាំងខ្ញុំបិការណាសូមនមស្ការចំពោះព្រះអង្គគ្រូព្រះមហាធម្មាលង្ការមនី ចន្ទសុជនដែលត្រូវជាគិបដែលត្រូវជាព្រះគ្រូចៅតការនៅវត្តព្រះសាស្ត្រកណ្ដាលនេះហើយក៏ជារាជាគណៈថ្នាក់កិត្តិយសនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំព្រះអករណាសូមនមស្ការចំពោះព្រះអង្គគ្រូសូត្រភិក្ខុសាមណេរគ្រប់ៗព្រះអង្គនិងព្រះករណាគុណម្ចាស់គ្រប់ៗព្រះអង្គហើយខ្ញុំបការណាអាត្មាភាពសូមចម្រើនពរញាតិញោម ដែលបានមកមើលតាមការឡាយនេះសូមចម្រើនពរញាតិញោមដែលបានអញ្ជើញមកក្នុងវត្តព្រះសាសនាកណ្ដាលនេះហើយថ្ងៃនេះខ្ញុំពិចារណាកំមិនមានអ្វីច្រើនដែរសូមលើកនៅប្រជុំកងធម៌ពលៈធម៌ជាកម្លាំង 5 យ៉ាងសទ្ធាសេចក្តីជឿវិរិយៈសេចក្តីព្យាយាម សតិសេចក្តីរលឹកបានសមាធិសេចក្តីតាំងចិត្តខ្ជាប់បញ្ញាសេចក្តីដឹងស្គាល់ការខុសត្រូវសទ្ធានឹងគឺការជឿការជឿថាធ្វើអ្វីមួយជឿក្នុងការប្រព្រឹត្តធម៌ដូចយើងពេលដែលយើងរៀនធម៌យើងកុំអសទ្ធាយើងកុំគិតថាយើងធ្វើអ្វីមិនបានកុំគិតថាខ្លួនឯងអន់ យើងត្រូវតែមានសទ្ធាក្នុងធម៌នឹងហើយពេលដែលយើងធ្វើបន់ឬប្រកបការងារអ្វីមួយយើងត្រូវមានសទ្ធាត្រូវជឿជាក់លើខ្លួនឯងថាយើងនឹងអាចធ្វើបានមិនដែលមានអ្វីដែលមនុស្សមិនអាចធ្វើបានទេបើយើងមិនស្គដែលព្យាយាមការងារនោះនឹងប្រាជ័យយើងគិតទៅខំគឺថាយើងមិនចង់ធ្វើទេហើយយើងក៏ដល់ហើយក្រោយ ហើយมันខំដល់ទៅមុខទៀតដើម្បីធ្វើវាមិនដល់ទៀតពេលដែលយើងជួបនឹងឧបសគ្គណាមួយហើយពេលជួបឧបសគ្គហ្នឹងយើងក៏ស្ទាក់ស្ទើរហើយយើងអត់ព្យាយាមទេហើយយើងក៏ប្រាជ័យទៅប្រសិនបើយើងព្យាយាមតទៅទៀតយើងនឹងបានចេះដឹងយើងនឹងបានជោគជ័យនៅគោលដៅនោះហើយទី3គឺសតិ សតិសក្តិរលឹកបានគឺយើងទិញមេរៀនអញ្ចឹងពេលដែលយើងទិញមេរៀនយើងតែតែមានសតិស្គាល់អូថានេះគឺជាអ្វីនេះគឺជាអ្វីមកបើយើងមានសតិនឹងមិនយើងដឹងនៅវា បើយើងមានសតិទេយើងក៏មិនចាំដែរហើយទី4គឺសមាធិ
ស្ដីតាំងចិត្តខ្ញុំយើងបើសិនបើយើងមិនតាំងចិត្តបាននឹងនោះទេយើងកុំអាចធ្វើការងាររបស់ណែបើយើងមានចិត្តរីពីរវល់រវាយជាមួយនៅអ្វីមួយយើងគិតខំតាំងចិត្តឲ្យបាននឹងធឹងដើម្បីធ្វើការងារឬស្វែងរកធម៌វិន័យនោះទេយើងកុំអាច ធ្វើវាបានសម្រេចដែរបើសិនតើយើងគិតទៅខំរវល់វាជាមួយនឹងរបស់ដែលនៅចំពោះមុខយើងយើងក៏ស្រឹបស្រាលជាមួយនឹងវាហើយយើងមិនបានតាំងចិត្តឲ្យខ្ជិបក្នុងការសិក្សាក្នុងការប្រកបការងារអ្វីមួយហើយយើងក៏ធ្លាក់ខ្លួនជិបនៅក្នុងការជិបចំពេះនឹងឯងហើយទី5គឺ បញ្ញាសេចក្តីដឹងស្គាល់ការខុសត្រូវសេចក្តីដឹងស្គាល់ការខុសត្រូវនឹងគឺសំខាន់ណាស់បើសិនតើយើងមិនដឹងថាយើងធ្វើម៉េចមិនល្អឬធ្វើម៉េចមិនក្រក់ទេយើងក៏អាចរៀនសូត្រធ្វើការងារឬក៏ទៅរស់នៅនរណាបានល្អដែរបើសិនតើយើងមិនដឹងការខុសត្រូវបើយើងពេលដែលយើងធ្វើអ្វីមួយនោះយើងគឺថាវាត្រូវប្រទេសការងារនោះគឺ มันล่ะดิถ้าយើងក៏ประกอบវាទៅដោយគិតថាវាគឺសំស្របពេលយើងមិនដឹងចောင်းគេយើងក៏ធ្វើអ្វីឆ្កឹមឆ្កងធ្វើអ្វីដែលខុសទំនងនឹងនិតិមូលមកខុសនឹងសង្គមត្រូវការបើសិនបើយើងធ្វើត្រូវហើយគេក៏សរសើរគេក៏រាប់អានគេត្រូវការមកជួយការងាររបស់គេ ហើយយើងក៏បានប្រកបជោគជ័យដល់បានសម្រេចបើសិនខ្ញុំកណ្ណាក៏មានតែប្រមាណប៉ុណ្ណេះសូមអនុមោទនា នមោទរតនៈទិយាសៈវន្តមីសូមលោកអធិប្រណងក៏បងអញ្ជើញសំក្រាបនមស្ការគុណកែទាំងបីដែលមានប្រពុតប្រធរប្រសង ជាស្រើបួនរោគស្រើបួននិទានឲ្យក្រៅលៀងជាងគ្មាននឹងសូមនមស្ការនៅព្រះអង្គគ្រូព្រះមហាធម្មលង្ករមីនីចាំងសុជនដែលជារីជាតនៈធនៈកេតយុសនៃប្រជានិចាកម្ពុជានឹងសូមនមស្ការនៅព្រះអង្គគ្រូសូត្រឆ្វេងសច្ចអរៈខេតោសុនសុជមនឹងសូមក្រាបនមស្ការនៅព្រះភិក្ខុគ្រូគ្រប់អនកតនាកំចាស់គ្រូគ្រប់អង្គថ្ងៃនេះកណាមនុស្សនៅរឿង